cái để dưỡng tay tại hạ thập cái cổ bử toàn cơ bật tử. Vì cứ chưa bằng đồng cái đại kỳ sqoa chỉ là cái nạng ổn đoạn chiếc thập cái khlạc mùm thống ưu ổn xe mê chớ thăm Pisa ổng lý. Hào đại chứ bằng đồng cái thông chinh kia bằng ốc luôn đắp tỷ bấy. Nếu không chấm nào bằng đồng cái tăng 8 xe bằng bấy tu tu lẽ cái nắp pizza nếp cài cơ bơ cứ viết chữ prophet cài paripul rú chữ pizza ông lấy ta sơ compiler để miền này thả viết cứ chữ cài để mình chạy lịch xâm phạm nè để thất nữ article khẳng chứng chấp pizza sai sấp ti sai sấp rồi hốt từ đó pull khẳng chứng nè để nửa bài khẳng chứng này đối chữ nửa prophet bà rang chỉ đảm khi anh mưa khơi cài cơ bơ bên mưa giúp chấp pizza ngày lịch rồi hốt từ đó ngày ra hỏi anh mưa khơi chữ rì rọt ngày ក្នុងរយៈពេលពេញមួយឆ្នាំនៅក្នុងប្រទេសកម្ពុជាវិញយើងក៏អាចមើលឃើញផ្កាយក្រពើនេះនៅក្នុងរយៈពេលពេញមួយឆ្នាំបានផងដែរដោយក្រាន់តែមិនអាចមើលឃើញក្រពើទាំងមូលបានគ្រប់ពេលតែប៉ុណ្ណោះដោយពេលខ្លះយើងអាចមើលឃើញត្រឹមតែក្បាលពេលខ្លះឃើញតែមួយផ្នែកខាងកន្ទុយពេលខ្លះយើងមើលវាឃើញតែមួយភ្លែតនៅក្បាលប្រឡំចំណែកពេលខ្លះទៀតមើលឃើញមួយភ្លែតនៅពេលព្រឹកព្រលឹមមុនថ្ងៃរះ អំឡុងពេលដែលយើងអាចមើលឃើញផ្កាយក្រពើនេះបានដល់ងាយស្រួលជាងគេគឺនៅក្នុងចន្លោះពីពាក់កណ្ដាលខែមករាទៅដល់ខែកក្កដាដែលយើងអាចមើលឃើញផ្កាយក្រពើនេះបានទាំងមូលហើយវារះស្ទើរតែពេញមួយយប់កំណត់សម្គាល់មួយទៀតផ្កាយក្រពើនេះវាមិនដែលរះកាត់ចំពីលើក្បាលយើងនោះទេគឺជានិច្ចកាលវាតែងតែបង្ហាញខ្លួននៅប៉ែកខាងជើងដោយរះពីទិសខាងជើងឈៀងខាងកើត hỏi lịch từ vĩnh nữ tư khẳng trương chiến khẳng lệch chỉ tụ tử dương ái rộn mưa cài cửa bờ ní bát đời nghĩ tám mươi dặm cài chùm núm bằng pì đuống nơi bài khang còn tươi đồ bọc cửa bờ háo đại chụp cài miên bình lữ plu khang chiến khí nơi khung chùm não cài cửa bờ ní tăng cửa bờ tử tăng pì sao mai bà đàn mốc rồi hốt một tô nương pì ba trăm bờ ní kí scorp cài tăng bằng pì đuống ní trao trường scorp cài cửa bờ tăng mũ ហើយផ្កាយទាំងប្រពីរនេះវាបង្កើតចេញទៅជាបណ្ដុំផ្កាយមួយទៀតដែលទម្រង់របស់វាត្រូវបានគេបកស្រាយខុសៗគ្នាអាស្រ័យទៅតាមវប្បធម៌ខុសៗគ្នានៅអាមេរិកគេមើលទៅផ្កាយនេះហើយបកស្រាយថាវាគឺជារឿងវែងហើយដាក់ឈ្មោះថា The Big Dipper ចំណែកនៅបារាំងគេថាវាគឺជាឆ្នាំងហើយដាក់ឈ្មោះថា Grand Casserole ក្នុងពេលជាមួយគ្នានោះនៅអឺរ៉ុបដូចគ្នានៅអង់គ្លេសគេមើលវាឃើញថាជានង្គ័ល ចំណែកនៅអាលម៉ង់គេថាវាគឺជារ៉ូទេហើយនៅក្នុងតារាសាស្ត្រឥណ្ឌាវិញគេហៅផ្កាយតាមប្រាំពីរដួងនេះថាអេសីតាមប្រាំពីរហើយវាមានដំណើររឿងនេះទៀនជាប់ជាមួយនឹងផ្កាយទាំងប្រាំពីរនៅក្នុងផ្កាយកូនមួនដែលជាផ្កាយដែលគេមើលទៅឃើញមានប្រាំពីរដួងដូចគ្នាផងហើយក៏មានទម្រង់ស្រដៀងគ្នាផងដែរគ្រាន់តែមួយតូចហើយមួយធំតាមការពិតទៅ បាយគីមើលទៅតាមលក្ខណៈវិទ្យាសាស្ត្រផ្កាយក្រពើនិងផ្កាយកូនមួនក៏មានលក្ខណៈស្រដៀងគ្នាមួយផងដែរគឺផ្កាយកូនមួនក៏ជាផ្កាយដែលស្ថិតនៅក្នុងចង្កំផ្កាយឬ cluster តែមួយចំណែកផ្កាយទាំង7ដួងដែលភ្លឺជាងគេនៅក្នុងផ្កាយក្រពើមានចំនួន5ដួងក៏ជាផ្កាយដែលធ្លាប់ស្ថិតនៅក្នុង cluster តែមួយផងដែរជាផ្កាយដែលចាប់កំណើតឡើងចេញពីប្រភពដើមតែមួយកាលពីប្រមាណជា 300 លានឆ្នាំមុនហើយបច្ចុប្បន្ននេះបើទោះបីជាវាបានឃ្លាតចេញឆ្ងាយពីគ្នាច្រើន ក៏ប៉ុន្តែនៅតែបន្តមានចលនានៅក្នុងទិសដៅដូចគ្នាបង្កើតទៅជាក្រុមផ្កាយដែលគេឲ្យឈ្មោះតាមភាសាអង់គ្លេសថា Ursa Major Moving Group ក៏ប៉ុន្តែខុសពីคลัสเตอร์ផ្កាយកូនមួនដែលវាស្ថិតនៅចម្ងាយរហូតដល់ទៅជាង 400 ឆ្នាំពន្លឺក្រុមផ្កាយ Ursa Major Moving Group នេះស្ថិតនៅចម្ងាយត្រឹមតែប្រមាណជា 80 ឆ្នាំពន្លឺប៉ុណ្ណោះពីភពផែនដីរបស់យើង ភាពស្រដៀងគ្នាមួយទៀតរវាងផ្កាយក្រពើនិងផ្កាយកូនមួនគឺផ្កាយទាំងពីរនេះសុទ្ធតែធ្លាប់ត្រូវបានគេយកមកធ្វើតេស្តភ្នែកមនុស្សកាលពីសម័យបុរាណនៅយុគណាមួយបើសិនជាលោកអ្នកអាចចេញទៅខាងក្រៅមើលផ្កាយហើយរកមើលឃើញផ្កាយក្រពើនេះសូមផ្ដោតអារម្មណ៍ទៅលើផ្កាយមួយដែលស្ថិតនៅលំដាប់ទី2របស់ពីរកន្ទុយរបស់ក្រពើតើលោកអ្នកមើលឃើញផ្កាយតែមួយឬក៏មើលទៅឃើញផ្កាយពីរដាច់ពីគ្នា បើសិនជាលោកអ្នកអាចមើលដោយភ្នែកទៅទីហើយអាចមើលឃើញផ្កាយពីរដាច់ពីគ្នាលោកអ្នកស្ថិតនៅក្នុងចំណោមអ្នកដែលគេចាត់ទុកថាមានភ្នែកល្អក្រាន់បា
ផ្កាយនេះមានឈ្មោះថាម៉ៃសាចំណែកផ្កាយដ៏តូចមួយទៀតដែលនៅជាប់គ្នានោះមានឈ្មោះថាអាល់កោហើយនេះគឺជាផ្កាយភ្លោះដ៏កម្រមួយដែលគេអាចមើលឃើញពីដាច់ពីគ្នាដោយមិនចាំបាច់ប្រើទេលីស្កូបលក្ខណៈពិសេសមួយទៀតរបស់ផ្កាយក្រពើគឺផ្កាយដ៏ភ្លឺទាំង 7 រកផ្កាយផ្សេងទៀតដែលនៅក្បែរនោះផ្កាយនៅខាងចុងកន្ទុយឬដងវែកវានាំទៅរកផ្កាយឈ្មោះអាក់ទ័រសដែលជាផ្កាយភ្លឺជាងគេលំដាប់ទី 4បើយើងមិនរាប់បញ្ចូលផ្កាយសុកប្រហោះអង្គារពុតនិងសៅដែលតាំងកើតទៅគឺជាភពដែលនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងស្ថិតនៅចម្ងាយប្រមាណជា 36.7 ពីផែនដីអាក់ទ័រសគឺជាប្រភេទផ្កាយយក្សក្រហមដែលមានម៉ាស់ប្រហាក់ប្រហែលនឹងព្រះអាទិត្យរបស់យើង ក៏ប៉ុន្តែមានមកកាត់ធំជាងព្រះអាទិត្យរបស់យើងរហូតដល់ទៅជាង 25 ដងឯណោះដោយសារតែវាគឺជាផ្កាយដ៏ចំណាស់មានអាយុកាលជាង7000លានឆ្នាំហើយកំពុងវិវត្តទៅរកទីចុងបញ្ចប់នៃជីវិតផ្កាយពីរនៅខាងមុខវែករឺឆ្នាំងវិញគឺផ្កាយឈ្មោះមេរ៉ាក់និងឌូបេត្រូវបានគេហៅថាជាPointer Stars ពីព្រោះថាបើសិនជាគេគូបន្ទាត់ចេញពីមេរ៉ាក់ទៅឌូបេ រួចហើយគូបន្លាយតទៅមុខប្រវែងប្រហែលជា5ដងទៀតវានឹងនាំទៅដល់ផ្កាយដ៏សំខាន់មួយគឺផ្កាយឈ្មោះថា Polaris Polaris នេះវាគឺជាផ្កាយភ្លឺជាងគេនៅក្នុងបណ្ដុំផ្កាយដែលជាគូនឹងផ្កាយក្រពើគឺបណ្ដុំផ្កាយឈ្មោះថា Clackmomtoch ឬ Ursa Minor ក៏ប៉ុន្តែបើគេធៀបទៅនឹងផ្កាយផ្សេងទៀតកម្រិតពន្លឺរបស់ Polaris នេះស្ថិតនៅក្នុងចំណាត់ថ្នាក់ រហូតដល់ទៅជិតទី50ឯណោះក៏ប៉ុន្តែទោះជាយ៉ាងណា Polaris គឺជាផ្កាយដ៏ល្បីល្បាញមួយចាប់តាំងពីសម័យបារាំងរហូតមកទល់នឹងពេលបច្ចុប្បន្នល្បីល្បាញក៏ដោយសារតែផ្កាយនេះវាមានទីតាំងស្ថិតនៅចំពីលើពោលខាងជើងស្របតាមបណ្ដោយនៃអរបស់ភពផែនដីសម្រាប់អ្នកនៅអតីតកាលខាងជើង Polaris គឺជាផ្កាយដែលមិនចេះលិចទាត់ទេសោះហើយដោយសារតែវាស្ថិត នៅចំពីលើអាក់នៃរង្វិលផែនដីដូច្នេះនៅពេលដែលផែនដីមានចលនាវិលជុំវិញខ្លួនឯងយើងមើលពីផែនដីនេះទៅឃើញផ្កាយ Polaris នេះស្ថិតនៅស្ទើរតែនឹងថ្កល់មួយកន្លែងជាចំណុចកណ្ដាលឲ្យផ្កាយផ្សេងទៀតវិលជុំវិញតាំងពីសម័យបុរាណមក Polaris មានតួនាទីដ៏សំខាន់ជាចំណុចសម្គាល់ទិសដោយសារតែវាមិនត្រឹមតែជាផ្កាយដែលស្ថិតនៅនឹងថ្កល់មួយកន្លែងមិនរះមិនលិចនោះទេ ក៏ប៉ុន្តែជាងនេះទៅទៀតវាគឺជាផ្កាយដែលស្ថិតនៅត្រង់ចំទិសខាងជើងដូច្នេះនៅពេលណាដែលគេវង្វេងទិសហើយគ្មានឧបករណ៍អ្វីផ្សេងសម្រាប់សម្គាល់ទិសទីនោះគេអាចរកមើល Polaris មកធ្វើជាគោលបើគេឃើញPolaris នៅខាងណាខាងនោះគឺជាទិសខាងជើងម្យ៉ាងទៀត Polaris ក៏ជាចំណុចសម្គាល់អាចឲ្យគេកំណត់បានផងដែរនៅទីតាំងធៀបទៅនឹងខ្សែស្របរបស់ផែនដី អ្នកដែលមានទីតាំងកាន់តែក្បែរតំបន់ពោលខាងជើងអាចមើលឃើញផ្កាយ Polaris នេះស្ថិតនៅកាន់តែខ្ពស់ឆ្ងាយពីជើងមេឃចំណែកអ្នកដែលស្ថិតនៅកាន់តែឆ្ងាយពីពោលខាងជើងមើលឃើញ Polaris កាន់តែទាបគៀកទៅនឹងជើងមេឃប្រសិនបើគេស្ថិតនៅទីតាំងណាមួយហើយវាស់មុំរវាងជើងមេឃនិងផ្កាយ Polaris មុំដែលគេវាស់ឃើញនោះគឺវាត្រូវទៅនឹងរង្វាស់មុំនៃខ្សែស្របផែនដី បែកគេវាស់ឃើញ40អង្សាគឺមានន័យថាគេកំពុងតែស្ថិតនៅចំខ្សែស្របទី40នេះនិយាយត្រឡប់មកវិញនេះគឺមានន័យថានៅក្នុងប្រទេសកម្ពុជាដែលមានទីតាំងស្ថិតនៅក្នុងចន្លោះខ្សែស្របទី10និងទី15គេអាចមើលឃើញផ្កាយ Polaris នៅក្នុងរង្វាស់មុំតែប្រមាណពី10ទៅ15អង្សាតែប៉ុណ្ណោះធៀបទៅនឹងជើងមេឃពោលគឺវាស្ថិតនៅទិសខាងជើងយ៉ាងទាបក្បែរជើងមេឃ ក៏ប៉ុន្តែក្នុងពេលជាមួយគ្នាផ្កាយនេះក៏មិនដែលលិចផុតបាត់ក្រោមជើងមេឃនោះដែរ